Alo, chị Miệp xưa. Chà, chị Miệp xưa, chứ chú sắp bị khăn nạ đấy. Đi cho bà một phần bóng. Chà, bà một phần, chà, xong qua chú một phần. Cho bị xây. Bị xây, chà, ở con chán, bị xây, miễn xung nụ ấy đấy. Thôi, nhưng ta xưa ở bà tha, nhưng tế thì đại dương mơ ở đâu thì chẳng á. Ta dương ai liệp lê bà nọ, liệp một sai với bà nọ. Hai bà xưa chỉ là cơ ta phạm mà đi khá chẳng á bóng. Chà. អរគុណច្រើនពិសីរងចាំស្ដាប់ការបកស្រាយណាអរគុណជំរាបលីចាចាសូមជូនសំណួរពិសីជូនទៅលោកស្រីចាសូមជើញចាទៀតប៉ុន្តែវាតកតងទៅនឹងលេឬក៏មសៅដែលគាត់ប្រើប្រាស់នេះឯងព្រោះនៅពេលដែលមករដូវគឺជាពេលវេលាមួយដែលស្ត្រីយើងរាងកាយទ្រុឌទ្រោមចាបើសិនជាយើងពិនិត្យមើលទៅលើកពិញរឺក៏កពិញខ្លាញ់ដែលទៅបច្ចេកហ្នឹងគឺវាធ្វើការលើសពី2ដងអញ្ចឹងស្ត្រីមួយចំនួនគាត់ទៅមករដូវទៅជាមានបញ្ហាខ្លាញ់ខ្លួនទៅជាមានបញ្ហាខ្លាញ់ឡើងពេញមុខស្អិតកុលសក់ច្រើនអាហ្នឹងដោយសារតែការជំរុញរបស់អរម៉ូនដែលវាជំរុញចេញមកជាពិសេសគឺកពិញខ្លាញ់ដែលមាននៅនឹងស្បែកហ្នឹងវាធ្វើការខ្លាំងជាងដែលយើងអត់ទាន់មានរដូវក្នុងកំឡុងពេលដែលមករដូវហ្នឹងអញ្ចឹងពេលហ្នឹងហើយបើសិនជាយើងលាបឡេឬក៏លាបម្សៅណាដែលមានសារធាតុគីមីចាព្រោះអ្នកខ្លះលាបឡេដែលដូចជាឡេលាយឡេផ្សំយើងអត់និយាយចំពោះប្រភេទឡេណាមួយឬក៏ឈ្មោះឡេណាមួយទេឡេលាយឡេផ្សំដែលវាមានសារជាតិគីមីកាត់អញ្ចឹងពេលនឹងហើយដែលវាប៉ះពាល់ទៅដល់ស្បែកមុខឬក៏វាប៉ះពាល់ទៅដល់ស្បែករបស់យើងដែលយើងលាបត្រង់ណាវាអាចប៉ះពាល់នៅត្រង់នោះអញ្ចឹងអ្នកខ្លះអាចប្រឈមជាមួយនឹងបញ្ហាជាប់មុខបើសិនជាយើងអត់ចេះប្រើប្រាស់ឲ្យបានត្រឹមត្រូវហើយអ្នកខ្លះប្រឈមមុខជាមួយនឹងបញ្ហាអាឡែកស៊ីស្បែកចាដូចជាយើងទទួលបញ្ហារមាស់នៅកំឡុងពេលដែលមករដូវនឹងព្រោះរុនញើសហើយនឹងកពិញខ្លាញ់ឬក៏រុនខ្លាញ់នឹងវាបញ្ចេញវាបើកអស់សម្បីតមាត់ស្បូនយើងក៏បើកដែរហេតុផលនឹងហើយក៏នៅពេលដែលពីដើមឡើយចាស់ចាស់ក៏ថាកុំឲ្យងូតទឹកខ្លាចទឹកចូលស្បូនអីហ្នឹងចាមើលវាមិនពាក់ព័ន្ធនឹងអាហ្នឹងទេតែដោយសារតែមាត់ស្បូនយើងបើកអញ្ចឹងការងូតទឹកឬក៏ការដែលយើងអនុវត្តវិធីអនាម័យហ្នឹងគឺគេទៀមទាឲ្យងូតទឹកក្តៅអ៊ុនៗចាបើសិនជាយើងកំពុងតែមានរដូវមិនមែនអត់ឲ្យងូតទឹកទេប៉ុន្តែងូតឲ្យឆាប់បំផុតចាចាដោយសារតែរាងកាយយើងទ្រុឌទ្រោមជួនកាលយើងអត់អាចទ្រាំជាមួយនឹងអាកាសធាតុត្រជាក់ខាងក្រៅបានវាទៅជាកើតមានបញ្ហាអញ្ចឹងបើសិនជាតកតងទៅនឹងបញ្ហាប្រើប្រាស់ម្សៅឬក៏ឡេហ្នឹងសំខាន់គឺឡេឬក៏ម្សៅដែលយើងប្រើហ្នឹងធានាបាននូវសុខភាពអត់មានផលប៉ះពាល់ទៅដល់សុខភាពស្បែកយើងដែរឬអត់ចា៎